និយាយផ្ដាំទៅបងប្អូនមួយចំនួនដែលនេះមានកលលែងនោមហើយណាបន្តែគាត់អត់នោមទៅនឹងឯងគាត់មិននោមចានប្រគុណចេះអានេះខ្ញុំឃើញផ្ទាល់បណ្ដោយបាទនៅភាសាទៅលើជីបម៉ងម៉ល់271បាទនេះកលលែងនោមគឺនៅទីនេះបាទនោមទៅនឹងនេះនោមទៅនឹងហើយគាត់អត់បាននោមគាត់ទៅនោមនឹងអាប្រគុណដែលគេនោមនឹងនេះកលលែងនោមនឹងនេះ អីសួរឆ្ងាយអីគាត់បញ្ឆោតនោមនៅអាបគុណដែលយើងបត់ជើងធំនឹងបងប្អូនអត់គ្នាមើលមើលនេះមើលមានអីខុសគ្នានេះមកចំភៀនដល់ក្បាលគ្នាហីបងប្អូនគិតមើលតើកណាយើងនោមនៅលើចានប្រគុណហ្នឹងវាវាសាច់ទឹកនោមម៉ៃលងលឿងពេញអាចានប្រគុណនេះអាចារ្យប្រគុណហ្នឹងលងលឿងកលឹងជាមួយបងប្អូនអាសាឃើញទេចាំខ្ញុំស្ដែឲ្យបន្តទៅហើយស្ដែឲ្យគាត់ហើយហ្នឹងខ្ញុំមកជួបខាងក្រុមការងារស្រាបៀកម្ពុជាដើម្បីប្រគល់រង្វាន់ខុនដូអ្នកច្នៃរង្វាន់ហ្នឹងហើយស្ចាំមក បាទនោមមកអង្គុយពុកគាត់ថានឹងហើយអ្នកឈ្នះរង្វាន់ខុនដូពីស្របៀកម្ពុជាឥឡូវតាមពុតគាត់អ្នកឈ្នះរង្វាន់ហ្នឹងបាទហើយឥឡូវនេះគឺថាសុំទោះគាត់បាទគាត់នឹងមកពីខាងខេតបាត់ដំបងបាទគាត់ឈ្នះរង្វាន់ខុនដូពីស្របៀកម្ពុជាឥឡូវខ្ញុំបាននាំគាត់មកជួបជាមួយនឹងលោកអគ្គនាយកតំ៣ប្រកល់នៅរង្វាន់បាទខុនដូមួយយូនិកដល់ទំនើបនៅកាដាក្រុងភ្នំពេញហេមកហ្នឹងជួបខាងក្រមមកដេញនៃចាជឿនឯណានៃ ไ <San> อ้นឹងហៀទីគាត់មានអ្នកចារកម្មខនដូលម្នាក់ដែរបងប្អូនអោកនេះគាត់មកប្រកាន់កបោលអញ្ចឹងឯងឈ្នះពីរនាក់ឥឡូវលោកកែអត់យល់លោកបានធ្វើពិធីអរគុណក៏ដូចជាប្រកលនៅបងប្អូនអោកនេះគឺខនដូមួយយូនិកដ៏ស្រស់ស្អាតបងប្អូនអោកនេះបាទកម្ដារក្រុងភ្នំពេញគឺជាខនដូដ៏ប្រណិតបាទ មានទាំងកន្លែងហាត់ប្រាណមានទាំងបិសួនកម្សាន្តមានទាំងអាហារហាលទឹកឱ្យបតុបនេះគឺថាស្អាតមែនទែនបាទសម្រាប់អតិថិជនរបស់ស្រាបៀរកម្ពុជាដែលជ័យរង្វាន់ខុនដូនេះបាទនេះពយួរមើលទៅខាងក្រៅគឺទេសភាពស្អាតមែនទែនបាទបតុបទឹកអីអីមកចប់បាទហើយខ្ញុំក៏សូមអបអរសាទរសម្រាប់បងប្រុសទាំងពីរអ្នកដែលត្រូវរង្វាន់ខុនដូពីស្រាបៀរកម្ពុជាផងដែរហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាជួយពកឱ្យជ័យរង្វាន់នេះពួកគាត់ដែរបាទ